ឧឋានសម្បទាប្រឹងគ្រប់វេលាការងារជីវិត បានមកយកជូនដោយការស្ម័គ្រចិត្តភរិយាស្នេហ៍ស្និទ្ធរក្សាទុកដាក់ត្រូវប្រើពាក្យពេចន៍ផ្អែមល្ហែមជានិច្ចរស់រាយរាក់ទាក់ផូរផង់ស្មោះត្រង់មិនមានអន់អៈកុំឡើយលួចលាក់មាន2មាន3តាពិសីមួយបានណាអត់បានទេណាមើលមុខបាទត្រូវតែបាទរាប់ញាតកុំឲ្យឃ្លៀងឃ្លាតរាប់ញាតខាងស្រីឲ្យដូចញាតខ្លួនគោរពក្បួនប្រពៃណីចម្រើនលៀបជ័យសិរីគង់វង្សអញ្ចឹងឆាយតន់ណាជាស្វាមីចំណែកពិសីជាភរិយាបំរើផ្គត់ផ្គង់ទំនុកបំរុងផ្ចិតផ្ចង់ស្វាមីស្នេហ៍បានខ្សែមខ្សានបានលៀបមានជ័យសិរីសួស្តីសុខគ្រប់ប្រការអញ្ចឹងចេះថ្នមចេះថ្នាក់ទៅប្តីមកពីឆ្ងាយហត់នឿយអីញញឹមដាក់ឲ្យរៀបចំបាយទឹកទៅគឺសុខសប្បាយហើយណាបាទហ្នឹងហើយថែទ្របឲ្យគង់ចាយវាយត្រូវខ្ទង់តិចច្រើនយ៉ាងណាសូមប្រាប់ឲ្យត្រង់កុំបីមុសាផ្អែមល្ហែមចរចាចិន្តាស្មោះប្តីឆាយគាត់ថាអស់ប្រមាណអស់ទៅឲ្យតែអស់តិចហើយប្រាប់ត្រង់អត់ខឹងទេកុំលាក់ណាបាទសពគ្រប់វេលាបំពេញការងារតាមដោយច្បាប់ស្រីមេដាបៃតាញាតិកាខាងប្តីរាប់រោគមេត្រីដូចម៉ែឪខ្លួនពិសីតន់ទេកូនបាទអរគុណណាស់អ្នកទាំងពីរមេដាបេដារៀបមង្គលការឲ្យកូនតាមប្រពៃណីហើយកូនខ្លាយជាភរិយាស្វាមីតាមប្រពៃណីដ៏ស្របច្បាប់ហើយកុំភ្លេចបាទពេលនេះអ្នកម៉ាក់ក៏បានប្រាប់ថាបន្ទាប់ពីពិធីនេះទៅលោកនឹងរៀបចំពិធីចុះសម្បត្តិអាពាហ៍ពិពាហ៍ទទួលស្គាល់យើងអ្នកតាមច្បាប់រដ្ឋប្រវេណីរបស់ជាតិយើងអញ្ចឹងស្របច្បាប់ទាំងប្រពៃណីស្របច្បាប់ទាំងបាទផ្លូវច្បាប់មានន័យថាមានខណ្ឌស្លាកយាសំពះបាទត្រឹមត្រូវតាមច្បាប់តាមប្រពៃណីហើយបាទអញ្ចឹងកូនលទ្ធិគង់កាន់